បាទគ្រប់ជម្រាបសួរបងប្អូនអញ្ចឹងមានដំណឹងថ្មីមួយទៀតហើយបងប្អូនត្រឹម16ម៉ោងមុននេះទេត្រូវការជ្រើសរើសបុគ្គលិកពលនាយដ្ឋានប្រាក់ខែ250ដុល្លារ1500បាទមានកន្លែងស្នាក់នៅនិងអាហារពីរពេលហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចំពោះការងារខាងលើនេះបងប្អូនអាចទាក់ទងតាមរយៈលេខទូរស័ព្ទ069 89 84 66ហើយបងប្អូនដែលប្រើ Telegram អាចតាក់ទងគាត់តាមរយៈ Telegram បានបាទដូចគ្នាណា069 89 84 66សម្រាប់ទីតាំងគាត់បានបញ្ជាក់ទេក្នុងនេះបាទហើយលុយអីផ្សេងផ្សេងទីគាត់អត់មានបញ្ជាក់ទេអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍នឹងការងារនេះបងប្អូនអាចឆាតសួរតាម Telegram ឬមួយក៏ call សួរបឋមទៀតបានហើយចងល់បងប្អូនដែលចង់ដឹងអញ្ចឹងណាបាទចង់ដឹងថាការងារនឹងធ្វើប្រហែលម៉ោងប្រហែលម៉ោងបាទហើយមានថ្ងៃជប់សម្រាប់មានអីអត់អញ្ចឹងបងប្អូនអាចតាក់ទង direct ទៅគាត់ផ្ទាល់បានបាទអញ្ចឹងគឺលេខខ្ញុំដាក់នៅក្នុងវីដេអូនឹងឯងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទចាំជួបគ្នានៅវីដេអូក្រោយទៀតជូនពរពុកម៉ែបងប្អូនបាននៅការងារល្អៗបានប្រាក់ខែច្រើនបាទ